បាទនេះគឺជាសកម្មភាពក្រុមការងារដែលយើងធ្វើការអ៊ុតប្រភេទតង់ក្រាបាស្រះខ្មៅ UV បាទបងប្អូនអញ្ចឹងអាប្រភេទតង់ខ្មៅ UV នេះគឺសំខាន់ណាស់បងប្អូនតង់ខ្មៅ UV នេះគឺសំខាន់ណាស់សម្រាប់បម្រើការក្នុងវិស័យកសិកម្មដែលយើងយកទៅប្រើប្រាស់សម្រាប់បាំងថ្ងៃក៏បានបងប្អូនយកទៅធ្វើជាអឺតង់ក្រាបាស្រះបងប្អូនយកទៅធ្វើជាអឺតង់បាំងជាងបាំងដីបាទគឺបានគ្រប់តែម្ដងបងប្អូនបាទប្រភេទតង់ខ្មៅ UV នេះបាទហើយសម្រាប់អឺតង់ខ្មៅ UV នេះគឺមាននៅលក់នៅកសិដ្ឋានដាំចុះសាលាភៀនឆេងមុំដែលមានលេខទូរស័ព្ទ095 656 2 3ដងបងប្អូនហើយសម្រាប់បងប្អូនដែលត្រូវការប្រភេទតង់នេះយកទៅលក់បន្តបាទគឺយើងមានបងប្អូនណានេះលក់បន្តក៏យើងមានស្តុកស្រាប់ហើយបងប្អូនដែលត្រូវការលាវក៏យើងមានប្រដាប់កឹបលាវក៏យើងមានយើងលក់ជាឈុតតែម្ដងសម្រាប់បងប្អូនចង់ចាប់ដើមអាជីវកម្មនៅខាងយើងហើយបងប្អូនធ្វើជាអ្នកលក់អឺឈ្មួញកណ្ដាលក៏បានធ្វើជាឈ្មួញកណ្ដាលគ្រាន់តែទទួលលុយទទួលអឺអីវ៉ាន់អឺទទួលលុយយើងធ្វើអីវ៉ាន់ជូនអញ្ចឹងណាបាទ OK នេះសម្រាប់ព័ត៌មានបន្ថែមបងប្អូនត្រូវការប្រភេទតង់នេះយកទៅក្រាបាស្រះឬក៏យកទៅអឺបម្រើការក្នុងវិស័យកសិកម្មអីផ្សេងៗបងប្អូនអាចតាក់ទងក្រុមការងារយើងបានបាទអរគុណ។